ជំរាបសួរបងប្អូនជនរួមជាទីគោរពថ្ងៃនេះគឺជាថ្ងៃសៅរ៍ 15កើតខែមិថុនាឆ្នាំវកអត្តសកពុទ្ធសករាជ 2567នៅពេលនេះនាងខ្ញុំរស្មីរិយាសូមអញ្ជើញបងប្អូនជនរួមជាតាមដានទស្សនាព័ត៌មានសង្ខេបដែលមានជាបន្តបន្ទាប់ដោយតទៅ លោកសំរាស៊ីបានលើកឡើងថាតុលាការអាមេរិកទទួលសំណើឲ្យម្ចាស់ស្ថានីយ៍ប្រេងបញ្ចេញកាមេរ៉ាឃាតកម្មលោកកែមលីលោកអ្នកនាងជាទីមេត្រីតាមការចុះផ្សាយរបស់គេហទំព័រសម្លេងនៃប្រជាធិបតេយ្យ VOD បានបង្ហាញឲ្យដឹងតាមរយៈមេដឹកនាំបកប្រឆាំងលោកសំរាស៊ីបានឲ្យដឹងថាតុលាការរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកបានសម្រេចទទួលយកសំណើរបស់លោកដែលថាទាមទារឲ្យម្ចាស់ស្ថានីយ៍ប្រេងសាំងកាល់តិចបញ្ចេញវីដេអូកាមេរ៉ាសុវត្ថិភាពពាក់ព័ន្ធទៅនឹងការបាញ់សម្លាប់លោកបណ្ឌិតកែមលីកាលពីឆ្នាំ2016លោកកែមលីអ្នកវិភាគបញ្ហាសង្គមដ៏ល្បីត្រូវបានខ្មានកំភ្លើងបាញ់សម្លាប់នៅស្តាមាតក្បែរស្តុកបូកូរ
ដោយតទៅការរណីនេះលោកថាតុលាការអាមេរិកឲ្យជួយអន្តរាគមន៍ទៅម្ចាស់ស្ថានីយ៍ប្រេងសាំងឆេវរ៉ុនបញ្ចេញវីដេអូកាមេរ៉ាសុវត្ថិភាពពាក់ព័ន្ធទៅនឹងការបាញ់សម្លាប់បណ្ឌិតកែមលីនៅស្តុកបូកូរីធានីភ្នំពេញ ករណីនេះលោកថាតុលាការអាមេរិកព្រមទទួលយកសំណើរបស់លោករួយហើយកាលពីថ្ងៃប្រហោះកន្លងទៅនេះ លោកសសេថាតុលាការរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកបានសម្រេចទទួលយកសំណើរបស់លោកទាមទារឲ្យក្រុមហ៊ុនឆេវរ៉ុនខាតិចដែលជាម្ចាស់ស្ថានីយ៍ប្រេងសាំងការតិចនៅប្រទេសកម្ពុជាបញ្ចេញវីដេអូកាមេរ៉ាសុវត្ថិភាពដែលបានថតពីរូបភាពនៃការបាញ់សម្លាប់លោកបណ្ឌិតកែមលីកាលពីថ្ងៃទី10ខែកក្កដាឆ្នាំ2015លោកសំរេងស៊ីឲ្យដឹងទៀតថា តុលាការអាមេរិកយល់ឃើញថាសំណើរបស់លោកនេះតាក់ទងទៅនឹងក្តីក្តាំពីផ្សេងទៀតគឺបណ្ដឹងរបស់លោកហ៊ុនសែនដែលប្តឹងលោកពីបទបរិហាកេរ្តិ៍នៅតុលាការប្រទេសកម្ពុជាក្រោយពីលោកចោទលោកហ៊ុនសែនថានៅពីក្រោយការបាញ់សម្លាប់លោកបណ្ឌិតកែមលីនិងបណ្ដឹងរបស់ប្រជាពលរដ្ឋខ្មែរមួយចំនួនដែលប្តឹងពីលោកហ៊ុនសែនចំពោះមុខតុលាការប្រមត្តអន្តរជាតិ ICC ពីបទឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិយ៉ាងណាក៏ដោយ VOD មិនអាចសុំការបំភ្លឺពីម្ចាស់ស្ថានីយ៍ប្រេងសាំងកាលតិចឆេវរ៉ុនបានទេនៅរុស្ស៊ីថ្ងៃសុក្រម្សិលមិញនេះសាលាដំបូងរាជធានីភ្នំពេញប្រកាសថាសាវនាការលើជនសង្ស័យលោកជួបសម្លាប់ដែលគេថាបានបាញ់សម្លាប់លោកកែមលីក្រុងធ្វើនៅថ្ងៃទី1ខែមីនាខាងមុខនេះដែរខណៈអ្នកដែលនៅពីក្រោយគិតកម្មនេះតុលាការមិនទាន់រកឃើញនៅឡើយ ករណីនេះអ្នកវិភាគមន្ត្រីសង្គមស៊ីវិលជាតិអន្តរជាតិរួមទាំងគណៈបកប្រឆាំងចាត់ទុកថាឃាតកម្មលើលោកកែមលីមានពាក់ព័ន្ធទៅនឹងអ្នកនយោបាយបកកាន់អំណាចនៅពីក្រោយប៉ុន្តែត្រូវបានមន្ត្រីបកកាន់អំណាចច្រានចោលលោកកឹមសុខាលើកទឹកចិត្តដល់សកម្មជនគណៈបកសង្គ្រោះជាតិនៅមូលដ្ឋានឲ្យបន្តមានភាពរឹងមាំនិងតស៊ូតទៅទៀត លោកអ្នកនាងជាទីមេត្រីមកយោងតាមគេហទំព័រមេនិកសកាខ្មែរបានចុះផ្សាយឲ្យដឹងតាមរយៈប្រធានស្ដីទីគណៈបកសង្គ្រោះជាតិលោកកឹមសុខាថ្មីៗនេះបានថ្លែងថាលោកដឹងថាសកម្មជននៅថ្នាក់ដឹកនាំយើងមានការលំបាកខ្លាំងណាស់ចំពោះស្ថានភាពភូមិសាស្ត្រខេត្តឧត្តរមានជ័យ តែក៏យើងមានលក្ខណៈអំណោយផលផងដែរព្រោះបច្ចុប្បន្ននេះប្រជាពលរដ្ឋខ្មែរយើងបានយល់ដឹងច្បាស់ហើយជាពិសេសពួកគាត់ភាគច្រើនចង់ឲ្យមានការផ្លាស់ប្ដូរដូច្នេះអ្វីដែលយើងត្រូវធ្វើនោះដើម្បីឲ្យសមស្របតាមសេចក្តីសង្ឃឹមរបស់ប្រជាពលរដ្ឋមកលើគណៈបក្សសង្គ្រោះជាតិយើងការរៀបចំបេក្ខជននិងសមាជិកគណៈកម្មាធិការប្រតិបត្តិឃុំសង្កាត់ពេលនេះមានសារៈសំខាន់ណាស់ គេហទំព័រមេនិកសិកាខ្មែរដដែលនេះបានលើកឡើងឲ្យដឹងបន្ថែមទៀតតាមរយៈលោកកឹមសុខាបានកត់សម្គាល់ដែរថាខេត្តប៉ៃលិនគឺជាមូលដ្ឋាននៃការផ្លាស់ប្ដូរប្រជាពលរដ្ឋខេត្តប៉ៃលិនបានសម្រេចផ្លាស់ប្ដូរកន្លងមកហើយជាក់ស្ដែងដូចជាលទ្ធផលនៃការបោះឆ្នោតជាក់ស្ដែងដូចជាលទ្ធផលនៃការបោះឆ្នោតអាណត្តិទី1ឆ្នាំ2៩៩៣ក៏ដូចជាអាណត្តិទី2ឆ្នាំ1៩៩៥រហូតបច្ចុប្បន្ននេះ ប្រជាពលរដ្ឋខេត្តប៉ៃលិនក៏នៅតែចង់ឲ្យមានការផ្លាស់ប្តូរក៏ប៉ុន្តែយើងត្រូវផ្លាស់ប្តូរជាវិជ្ជមានឆន្ទៈរបស់ប្រជាពលរដ្ឋខេត្តប៉ៃលិនគឺស្របទៅនឹងគោលនយោបាយរបស់គណៈបក្សសង្គ្រោះជាតិដែលចង់ឲ្យមានការផ្លាស់ប្តូរដោយសន្តិវិធីតាមរយៈការបោះឆ្នោតនិងការផ្លាស់ប្តូរដោយមិនយកខ្មែរណាធ្វើជាសត្រូវ ជុំវិញបញ្ហាខាងលើនេះប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិលោកកឹមសុខាបានពន្យល់ថាលោកមានមោទនភាពណាស់បន្ទាប់ពីលោកបានជួបប្រជុំស្ដាប់នៅមតិដេញដោលគ្នាយ៉ាងផុសផុល
របស់ថ្នាក់ដឹកនាំគណៈបកខេត្តក្រុងស្រុករយៈពេល ក្រុមអ្នកខ្លាំមើបានមើលឃើញថាស្ថានភាពសិទ្ធិមនុស្សនៅនយោបាយនៅកម្ពុជាកាន់តែអាក្រក់ឡើងលោកអ្នកនាងជាទីមេត្រីព័ត៌មានពីគេហទំព័រសម្លេងនៃសហរដ្ឋអាមេរិក VOA បានចុះផ្សាយឲ្យដឹងថាក្នុងខែនេះឆ្នាំមុនសមាជិកប្រសិទ្ធិអាមេរិកចំនួន7រូបមកពីគណៈបកប្រជាធិបតេយ្យបានសរសេរលិខិតចំហដល់គម្រោងមួយច្បាប់ទៅកាន់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលបង្ហាញពីការព្រួយបារម្ភនិងការរំខានចិត្តរបស់ពួកគេទាក់ទងទ
ក្រុមអ្នកតាមដានការវិវត្តក្នុងប្រទេសកម្ពុជាមើលឃើញថាស្ថានភាពសិទ្ធិមនុស្សនៅក្នុងប្រទេសនេះកាន់តែមានសភាពធ្លាក់ដុនដាបកាន់តែខ្លាំងឡើងគេហទំព័រសម្លេងនៃសហរដ្ឋអាមេរិក VOA ដដែលនេះបានបញ្ជាក់ឲ្យអ្នកបន្ថែមទៀតតាមរយៈលោកយឿនសុធិរា មន្ត្រីផ្នែកច្បាប់នៃអង្គការឃ្លាំមើលការបោះឆ្នោតខំហ្វ្រែលមានប្រសាសន៍កាលពីថ្ងៃអង្គារលោកមើលឃើញថារដ្ឋាភិបាលកម្ពុជាមិនបានធ្វើកំណែទម្រង់បានច្រើនទៅតាមការស្នើឡើងរបស់ក្រុមសមាជិកប្រសិទ្ធិអាមេរិកានោះទេក្នុងរយៈពេលមួយឆ្នាំមកនេះការស្នើឡើងរបស់ប្រសិទ្ធិសមាជិកសភាអាមេរិកានេះគឺថារដ្ឋាភិបាលមិនទាន់បានបំពេញអ្វីជាដុំកំភួនទេសម្រាប់ការកែទម្រង់ការបោះឆ្នោតយើងឃើញថាវាដំណើរការទៅប្រសើរប៉ុន្តែ
ថាបរិយាកាសនយោបាយកាន់តែធ្ងន់ធ្ងរឡើង សមាជិកប្រសិទ្ធិ អាមេរិកាំង ទាំង 7 រូបនេះបានរៀបរាប់នៅក្នុងលិខិត របស់ពួកគេ ចុះថ្ងៃទី 11 ខែកុម្ភៈឆ្នាំ 2016 នោះថា ក្នុងនាមពួកគេជាមិត្តភក្តិ របស់កម្ពុជា ពួកគេមានការរំខានចិត្តដោយសារការកើនឡើងនៃភាពវឹកវរខាងសង្គមនិងនយោបាយនៅក្នុងប្រទេសកម្ពុជា ជាពិសេសគឺដោយសារតែមានរបាយការណ៍ជាច្រើនដែលបង្ហាញថារដ្ឋាភិបាលរបស់លោកហ៊ុនសែនបន្តប្រកែកមិនព្រមធ្វើតាមការទាមទារដែលសមហេតុផលរបស់ប្រជាពលរដ្ឋខ្មែរដែលចង់បានប្រទេសកម្ពុជាមួយដែលមានលក្ខណៈប្រជាធិបតេយ្យយុត្តិធម៌និងមានតម្លាភាពជាងនេះ លោកព្រៀបកលនាយកប្រតិបត្តិនៃអង្គការដំណាភៀបកម្ពុជាថ្លែងប្រាប់ ក្រុមសមាជិកប្រសិទ្ធិអាមេរិកាំងទាំង 7 រូបនេះរួមមានលោកគ្រីស្តូហ្វឺម៉ូហ្វីនិងលោករីឆាប្លូមែនថលមកពីរដ្ឋខូនីធីខាត់លោកស្រីអាមីក្លូបាឆានិងលោកអាល់ហ្វ្រាន់ខេនមកពីរដ្ឋមីនីសូតាលោកស្រីម៉ារីយ៉ាខាន់វែលមកពីរដ្ឋវ៉ាស៊ីនតោនលោកសែលដុនវ៉ៃហោសមកពីរដ្ឋរ៉ូតអៃឡែនដនិងលោកស្រីអេលីសាបេតវ៉ារ៉េនមកពីរដ្ឋម៉ាសាឈូសេត ក្រុមសមាជិកប្រសិទ្ធិអាមេរិកាំងដែលសិតតែមកពីគណៈបកប្រជាធិបតេយ្យដូចគ្នានេះបានលើកឡើងនៅពេលនោះថាពួកគេនៅតែមានក្តីសង្ឃឹមថាគណៈបកប្រជាជនកម្ពុជារបស់លោកហ៊ុនសែននិងក៏រូបឆន្ទៈប្រជាពលរដ្ឋខ្មែរនឹងអនុញ្ញាតឲ្យដំណើររៀនគណៈបកសង្គ្រោះជាតិដែលជាបកប្រឆាំងអនុវត្តអំណាចរបស់ពួកគេតាមបែបប្រជាធិបតេយ្យដោយគ្មានការភ័យខ្លាចឬការបំផិតបំភ័យណាមួយឡើយ ក្រុមសមាជិកប្រសិទ្ធិអាមេរិកានេះក៏បានបន្ថែមនៅក្នុងលិខិតរបស់ពួកគេទៀតថាពួកគេគ្រប់គ្រងសមាជិករដ្ឋសភាអាមេរិកាំងដែលបានអំពាវនាវឲ្យរដ្ឋាភិបាលលោកហ៊ុនសែនអនុញ្ញាតឲ្យដំណើររៀបបកប្រឆាំងទាំងអស់អាចវើត្រឡប់ចូលក្នុងប្រទេសកម្ពុជាវិញដែលឥតភ័យខ្លាចការចាប់ខ្លួនឬការកាត់ទោសណាមួយហើយឲ្យរដ្ឋាភិបាលលោកហ៊ុនសែនបញ្ចប់ការយាយីនិងការបំផិតបំភ័យសកម្មជនសិទ្ធិមនុស្សនៅក្នុងប្រទេសកម្ព
ពីសមាជិកសភាពីររូបខាងគណៈបកសង្គ្រោះជាតិបានរងការវាយដំយ៉ាងដំណំពីសំណាក់ក្រុមអ្នកគ្រប់គ្រងគណៈបកប្រជាជនកម្ពុជានៅខាងក្រៅបរិវេណរដ្ឋសភាជាតិកម្ពុជាកាលពីខែតុលាឆ្នាំ 2015 លិខិតនោះក៏បានផ្ញើទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនតែប្រមាណថ្ងៃប៉ុណ្ណោះមុនពេលដែលលោកធ្វើដំណើរទៅចូលរួមកិច្ចប្រជុំកំពូលអាស៊ានអាមេរិកនៅតំបន់រូម៉ានីយដ្ឋានសានីឡែននៅក្នុងរដ្ឋកាលីហ្វ័រញ៉ា
ប្រទេសសហរដ្ឋអាមេរិកកាលពីថ្ងៃទី15និង16ខែកុម្ភៈឆ្នាំ2016 ដោយស្រោះរបាយការណ៍របស់សហព័ន្ធអន្តរជាតិដើម្បីសិទ្ធិមនុស្សក្រុមសមាជិកប្រសិទ្ធភាពអាមេរិកទាំង7រូបនេះក៏បានអះអាងផងដែរថាពួកគេមានការរំខានចិត្តដែលក្រុមហ៊ុនជាច្រើនទាំងក្នុងស្រុកនិងក្រៅស្រុកនិងបុគ្គលមួយចំនួនដែលមានទំនាក់ទំនងជាមួយនឹងរដ្ឋាភិបាលកម្ពុជាបានកាន់កាប់ផ្ទៃដីយ៉ាងច្រើននៅក្នុងប្រទេសកម្ពុជាក្រុមសមាជិកប្រសិទ្ធភាពអាមេរិកទាំងនេះអះអាងថា ការនេះបើបង្កឲ្យមានផលប៉ះពាល់ជាអវិជ្ជមានដល់ប្រជាពលរដ្ឋប្រមាណជា81នាក់ដោយធ្វើឲ្យពួកគេកាន់តែក្រីក្រនិងសង្គមកាន់តែអសន្តិភាពខណៈដែលបុគ្គលមួយចំនួនតូចកាន់តែមានឡើងក្នុងរយៈពេល15ឆ្នាំចុងក្រោយនេះ លោកកំសុកអ្នកខ្លមើកាអភិវឌ្ឍសង្គមនិងនយោបាយនៅកម្ពុជាលោកសង្កេតឃើញថាជាជាងពិចារណាទៅលើអ្វីដែលក្រុមសមាជិកប្រសិទ្ធិអាមេរិកបានលើកឡើងនៅក្នុងលិខិតរបស់ពួកគេនោះគណៈបព្វប្រជាជនកម្ពុជាដែលដឹកនាំដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបែរជាធ្វើផ្គើនទៅនឹងខ្លឹមសារនៃលិខិតនោះទៅវិញវាដូចជានយោបាយដែលមិនមែនយកលិខិតរបស់សមាជិកប្រសិទ្ធិទាំង7រូបទៅពិចារណាទេប៉ុន្តែធ្វើផ្គើនទៅទៀតធ្វើផ្គើនដោ
ក្នុងការបោះឆ្នោតទេអ្នកខ្លុំមើវ័យ30 ប្រទេសកម្ពុជាក្រុមនឹងធ្វើការបោះឆ្នោតជ្រើសរើសក្រុមប្រសាខុំសង្កាត់អាណត្តិទី4របស់ខ្លួននៅខែមិថុនាឆ្នាំ2017លោកអៀងវុធីនាយកអង្គការសមត្ថភាពកម្ពុជាដែលបានតាមដានការវិវត្តខាងបញ្ហាសិទ្ធិមនុស្សនៅក្នុងប្រទេសកម្ពុជាយ៉ាងជាប់លាប់ដែរនោះបានថ្លែងប្រាប់ VOA នៅថ្ងៃពុធកន្លងទៅនេះថា ទោះបីជារដ្ឋាភិបាលកម្ពុជាមានសិទ្ធិឆ្លើយតបឬមិនឆ្លើយតបតាមបែបណាមួយទៅកាន់ក្រុមសមាជិកប្រសិទ្ធិអាមេរិកកក៏ដោយក៏រដ្ឋាភិបាលនៅតែមានកាតព្វកិច្ចឆ្លើយតបទៅតាមការចង់បានរបស់ប្រជាពលរដ្ឋខ្លួនដែរយ៉ាងណាក៏ដោយសមាជិកប្រសិទ្ធិអាមេរិកទាំង 7 រូបបានថ្លែងទៅក្នុងលិខិតរបស់ពួកគេទៅកាន់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីឆ្នាំមុននោះថាដោយសហរដ្ឋអាមេរិកគឺជាប្រទេសហត្ថលេខីមួយនៃ
អ្នកវិភាគបានលើកឡើងថាករណីចំនួនដេតលីនោមឲ្យពលរដ្ឋក្រីក្រនិងគ្រោះថ្នាក់លោកអ្នកនាងជាទីមេត្រីងាកមកឲ្យព័ត៌មានបង្ហាញពីក្តីព្រួយបារម្ភរបស់មជ្ឈដ្ឋានទូតទៅចំពោះករណីចំនួនដេតលីនៅតែបន្តរ៉ាំរ៉ៃ ไอ้ทว่าไอ้ปรมินชีวภาพกันแต่ไกลกรอไต่ไกลกรอไต่จิลุมดับตระบันเกฮัตุมปอมันโดนปรมินสตรีกัมพูชีบันจบสายดังแท้สระเป็ดได้ปัญหาเดทลีในใต้จีจุงงือดอรามไรในลอยสำหรับกัมพูชีปีมวยไงเติมมวยไงได้แนววิพีโยธาจุงงือดอรามไรนี้นำไอ้ปรดแทะครวนไกลกรอนังการมีครูทระได้ห้องซานน้ำมวยผ่องได้บัดตามแนววิพีดอดได้ การนับปัญหาทางอ่อนนี้มันเริ่มบ้างจีบบ้างไอตอนเป้เวลีคือการแต่ทั่วไอโปรดบัดมองจมเนื้อเหลือประปอนกรุบกร้องหรือบารอดมวยระยะจงกรานี้ปัญหาในทลีคือจีเรื่องน่ากโกโกรเวียงโปรดในรอดทับพิบ้าหรือกรมหุ่นเปียปอนในเกสังเกตเคืองแท้ปีมวยไงแต่มวยไงมีแต่งการตัวยมเศร้าหรือบารอดเจี๊ยโปรดในการใส่เตรียมเตี้ยสังเกตอันตรายกรมมันเจ๊จับลอย การปิดไงตีพร้อมแขกทนุชนำปีปอนด์อัปรามวยโปรดมอปิแขกสวายเรียงแขกเกาะกงแขกเปรเซฮานุให้คลาเตียสมอปิแขกประวิเฮบานลางมอริทนีพนมเป็นอับใบตอวัดดัญญ์สมอันตรากรมรอดลำนอสไรปูกอดเตรียมจุ่มนายแตงลอยกะไทม์เตียนเจสไดประเจี๊ยโปรดมอปิแขกเกาะกงจัดปีรอยเนี้ยได้ปัจจุบันกำปนตัดสนาในนครวัดมวยใต้ปนนอเตียน การปิดไงตีดับบุญใครมากระชั้นปีปอนด์ดับปรำปีสหกรมช่วยจังหวัดบันทึกปิธีแซนเปรนมวยจุ่มรอยอเมริกาดอสไรปัญหาปีตุ่มน้อระบบปุ๋ยเกจิมวยในสลากกรงพนมเปิ้ลในกรมหุ่นโอซีไอซีได้มีนชีจรานชนะกันลองมอไฮปัญหาแตงอ่อนนี้ให้ได้ทัวร์ไอแนววิพีโยธาการณ์ในจุ่มลวดได้ทลีนอมไอโปรดเกรย์กรอนในการมีครูทนาได้ห้องซานู
គេហាត់ទំព័រមណ្ឌលព័ត៌មានស្ត្រីកម្ពុជា.net គាត់អត់ហ៊ានដាប់ដោះអីដែរកាលណាដាប់ដោះទៅខ្លាចក្រែងលោវាមិនច្បាស់លាស់ថ្ងៃក្រោយគេមកឈោះចោលអស់ដល់អញ្ចឹងទៅធ្វើឲ្យគាត់រស់នៅក្នុងសង្គមខ្លួនមួយដែរក៏ប៉ុន្តែអនាគតសម្រាប់រៀបចំជីវិតគឺមើលអត់ឃើញដល់មើលអត់ឃើញវាពិបាកអញ្ចឹងបានជានៅក្នុងស្រុកយើងកើតរឿងរ៉ាវគ្រោះថ្នាក់មួយទៀតកាលណាដំណោះស្រាយធ្វើទៅមិនបានត្រឹមត្រូវមិនបានយុត្តិធម៌វាអាចកើតទៅជាហិង្សាហើយបន្តពីហិង្សាទៅវាធ
ការងារនិងសិទ្ធិមនុស្សហៅកាត់ថាសង្ត្រាមានប្រសាសន៍ថា ជាការប៉ះសហគមន៍ណាមួយចំនួនដេតលីជាមួយនឹងអ្នកមានអំណាចក្តីមានលុយកាក់ក្តីគេតែងតែធ្លាក់ខ្លួនក្ររិទ្ធនីភ្នំពេញបានរងចាំដំណោះស្រាយរឿងនេះពួកគាត់មកស្នាក់នៅវត្តជាច្រើនសប្តាហ៍ហើយលោកមានតុលាបានបន្តថាកាលណាយើងអត់យកច្បាប់ដែលមានស្រាប់យកមកអនុវត្តឲ្យមានប្រសិទ្ធភាពហើយយើងអនុវត្តតាមរបៀបបពុនិយមអ្នកណាមានលុយគឺអ្នកនឹងឈ្នះនេះហើយដែលធ្វើឲ្យពលរដ្ឋដែលទន់ខ្សោយ ឬអ្នកដែលអត់មានខ្សែមានខ្នងគឺទទួលរងគ្រោះដោយសារតែអំពើអយុត្តិធម៌សង្គមការណាមានអំពើអយុត្តិធម៌ច្រើនធ្វើឲ្យពលរដ្ឋយើងកាន់តែក្រមិនអាចរំដោះខ្លួនផុតចេញពីបន្ទាត់ក្រីក្រទេហើយធ្វើឲ្យគម្លាតរវាងអ្នកមាននិងអ្នកក្រកាន់តែច្រើនហើយអ្នកចំណាក់ស្រុកកាន់តែមានការកើនឡើងតើបញ្ហាទាំងអស់នេះកើតឡើងដោយសារមូលហេតុអ្វី តាមការកត់សម្គាល់ក្នុងរឿងពលរដ្ឋនៅខេត្តកោះកុងដែលឡើងមកទីក្រុងភ្នំពេញសំគិតអន្តរាគមន៍ពីក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់គឺអនុរដ្ឋលេខាធិការក្រសួងរៀបចំដែនដីលោកទេពធនធ្លាប់បានមានប្រសាសន៍ថាបញ្ហារបស់ប្រជាពលរដ្ឋមកពីខេត្តកោះកុងនេះក្រសួងបានព្យាយាមសម្របសម្រួលទាំងភាគីពលរដ្ឋនិងភាគីក្រុមហ៊ុនជាច្រើនលើកច្រើនសារប៉ុន្តែមូលហេតុដែលរហូតមកដល់ពេលនេះនៅតែមិនទាន់មានដំណោះស្រាយ ពីព្រោះតែភាគីក្រុមហ៊ុនមិនទាន់ផ្ដល់ចម្លើយជាក់លាក់ណាមួយមកឲ្យក្រសួងបន្ថែមពីនេះលោកបន្តថាដេតលីទាំងនោះគឺសុទ្ធតែជាដីរបស់រដ្ឋដែលផ្ដល់ការវិនិយោគដល់ក្រុមហ៊ុនប៉ុន្តែទោះជាយ៉ាងនេះក្តីក្រសួងនៅតែបន្តព្យាយាមស្វែងរកដំណោះស្រាយសមស្របសម្រាប់ពលរដ្ឋទាំងអស់ប៉ុន្តែបើតាមការអះអាងរបស់ពលរដ្ឋរហូតមកដល់ពេលនេះគឺពួកគាត់នៅតែមិនទាន់ទទួលបានការឆ្លើយតបពីភាគីពាក់ព័ន្ធនៅឡើយទេ ក្រៅពីមូលហេតុជាក់ស្ដែងទាំងនេះហើយថាតើនៅមានកត្តារួមសំអ្វីខ្លះទៀតលោកបណ្ឌិតមាននេះអ្នកស្រាវជ្រាវពីការអភិវឌ្ឍសង្គមមានប្រសាសន៍ថារឿងនេះដែលសារតែមកពីមិនស្វែងរកការទុកចិត្តជាមួយគ្នានិងផ្សព្វផ្សាយទៅកើតមានចំនួនលោកមាននេះបានបញ្ជាក់ថាព្រោះរឿងពីមុនដែលច្រើនតែមានបញ្ហាគឺមកពីការប្តឹងប្តល់ហើយច្រើនតែកប់ទុកដល់អញ្ចឹង ធ្វើឲ្យបាត់ដំណឹងមិនឃើញប្រាប់អីទៅគាត់ថាដើរដល់ណាហើយធ្លាក់ទៅដល់ដៃអ្នកណាដល់ពេលចាំយូរយូរមិនឃើញនាំគ្នាឡើងបន្តវត្តទៀតទៅជុំវិញទៅនឹងរឿងនេះដែរលោកមានតុលានាយកប្រតិបត្តិមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សហៅកថាសង្ត្រាលមានប្រសាសន៍ដែលថារឿងនេះមកពីប្រព័ន្ធនៃការដឹកនាំរបស់រដ្ឋមិនមានទស្សនវិស័យច្បាស់លាស់លោកមឿនតុលាបង្ហាញថា លោកយល់ថាប្រព័ន្ធយើងវាអត់ទាន់ដែរការដឹកនាំរបស់យើងសព្វថ្ងៃនេះយើងអត់មានទស្សនវិស័យអីច្បាស់លាស់ដូចជាមុននឹងផ្ដោតលើសម្បត្តិសេដ្ឋកិច្ចទៅឲ្យក្រុមហ៊ុនឯកជនផ្សេងៗយើងអត់បានអនុវត្តទៅតាមច្បាប់ភូមិបាលឲ្យបានច្បាស់លាស់ដូចជាច្បាប់ភូមិបាលតម្រូវឲ្យមានការពិគ្រោះយោបល់ជាមួយនឹងសហគមន៍ជាមួយអាជ្ញាធរមូលដ្ឋានលក្ខនិងលក្ខទី1ទី2ដែលសារតែអំណាចយើងប្រមូលមកថ្នាក់កណ្ដាលច្រើនពេកដែលធ
ដែលបានបង្ខំឲ្យរដ្ឋាភិបាលត្រូវពិនិត្យនិងចោះតាមដានផ្ទាល់នៅក្នុងរឿងនេះឲ្យបានឆាប់រហ័ស លោក Donald Trump លោកចិត្តមកទទួលស្គាល់គោលការណ៍ចិនតែមួយវិញ ងារមកឯព័ត៌មានអន្តរជាតិពីគេហទំព័រវិទ្យុបារាំងអន្តរជាតិ AFE បានចុះផ្សាយឲ្យដឹងថាប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំនៅថ្ងៃប្រហ័សកន្លងទៅនេះបាននិយាយប្រាប់លោកប្រធានាធិបតីស៊ីជីនពីងថាអាមេរិកនឹងទទួលស្គាល់គោលការណ៍ចិនតែមួយតាមសិទ្ធិវិមានប្រមុខដឹកនាំកម្ពុជានិងអាមេរិកបានពិភាក្សាគ្នាតាមទូរស័ព្ទជាលើកទីមួយចាប់តាំងពីលោកដូណាល់ត្រាំបានចូលកាត់ដំណែងជាប្រធានាធិបតីថ្មីរបស់អាមេរិក គេហទំព័រវិទ្យុបារាំងអន្តរជាតិ AFE ដដែលនេះបានបង្ហាញឲ្យដឹងបន្ថែមទៀតថាលោកប្រធានាធិបតីដូណាល់ត្រាំចង់រំងាប់កំហឹងរបស់ចិននៅក្នុងរឿងតៃវ៉ាន់ទីក្រុងប៉េកាំងបានខឹងឆែកដុំបន្ទាប់ពីលោកដូណាល់ត្រាំបាននិយាយទូរស័ព្ទជាមួយនឹងលោកស្រីប្រធានាធិបតីតៃវ៉ាន់ដែលនេះជាលើកទីមួយចាប់តាំងពីអាមេរិកបានយល់ព្រមទទួលស្គាល់គោលការណ៍ចិនតែមួយ
នៅក្នុងបទសម្ភាសន៍ជាមួយនឹងទូរទស្សន៍អាមេរិកកាលពីខែធ្នូលោកដូណាល់ត្រាំនៅបាននិយាយទៀតថាលោកដូចជាគ្មានហេតុផលអ្វីដែលត្រូវគោរពគោលការណ៍ចិនតែមួយនោះទេសម្ដីរបស់ម្ចាស់សិទ្ធិវិមានបានបង្កឲ្យមានមតិប្រឆាំងខ្លាំងពីរដ្ឋាភិបាលចិនរហូតធ្វើឲ្យគេបារម្ភថានៅក្រោមការដឹកនាំរបស់លោកដូណាល់ត្រាំចិននិងអាមេរិកអាចនឹងមានការតានតឹងខ្លាំងនឹងគ្នា ប៉ុន្តែនៅក្នុងកិច្ចសន្ទនាតាមទូរស័ព្ទនៅថ្ងៃម្សិលមិញជាមួយនឹងប្រធានាធិបតីចិនលោកស៊ីជីនពីងលោកដូណាល់ត្រាំបានជាមកនិយាយផ្អែមវិញសម្រាប់ភាពតានតឹងដោយថាលោកបានដូរចិត្តហើយនឹងថាលោកនឹងទទួលស្គាល់គោលការណ៍ចិនតែមួយសេចក្តីប្រកាសព័ត៌មានរបស់សិទ្ធិវិមានបានបង្ហាញថាទៅតាមការសុំរបស់ប្រធានាធិបតីចិនលោកដូណាល់ត្រាំសុខចិត្តទទួលស្គាល់គោលការណ៍ចិនតែមួយដែលអាមេរិកបានអនុវត្តតាំងពីឆ្នាំ1969 នៅក្នុងកិច្ចសន្ទនាតាមទូរស័ព្ទប្រមុខដឹកនាំចិននិងអាមេរិកបាននិយាយថានៅពេលណាដែលបញ្ហាចិនតែមួយត្រូវបានដោះស្រាយនោះទំនាក់ទំនងរបស់ប្រទេសទាំងពីរនឹងល្អធម្មតាឡើងវិញ តៃវ៉ាន់ជាសំណុំរឿងរសើបសម្រាប់ប្រទេសចិនដែលបានចាត់ទុកតៃវ៉ាន់ជាដីកោះមួយរបស់ខ្លួន លោក James Zimmerman អតីតប្រធានសភាពាណិជ្ជកម្មអាមេរិកនៅចិនបានវាតម្លៃថាលោកដូណាល់ត្រាំមិនគួរលើកសាររើពីរឿងចិនតែមួយតោះតែសោះ សម្រាប់អតីតប្រធានសភាពាណិជ្ជកម្មអាមេរិកនៅចិនមានមស្យោបាយច្រើនណាស់ដើម្បីចរចាជាមួយចិនប៉ុន្តែបើសិនជាគេយកការគម្រាមដែលប៉ះពាល់ដល់មូលដ្ឋានគ្រឹះរបស់ចិនដូចជារឿងកោះតៃវ៉ាន់ជាដើមនោះគេនឹងមិនបានអ្វីពីចិនសោះឡើយផ្ទុយទៅវិញគេមានតែបង្កបញ្ហាប្រឈមមុខកាន់តែខ្លាំងជាមួយនឹងចិនដែលជាមហាអំណាចសេដ្ឋកិច្ចទី2ក្នុងពិភពលោក តាមអតីតប្រធានសភាពាណិជ្ជកម្មអាមេរិកនៅចិនដែលប្រែក្រឡាសម្ដីលឿនយ៉ាងដូចនេះនៅទីបំផុតលោកដូណាល់ត្រាំបានបង្ហាញឲ្យពិភពលោកឃើញថាលោកតាមពិតគ្រាន់តែជាខ្លាក្រដាស់ដែលបានត្រឹមតែគម្រាមប៉ុន្តែនៅទីបំផុតគ្មានសមត្ថភាពនឹងមស្យោបាយដើម្បីជំនះឧបសគ្គបញ្ហាដែលលោកជាអ្នកបង្កឡើងនោះទេ លោកអ្នកនាងជាទីមេត្រីព័ត៌មានសង្ខេបរបស់ក្រុមការងារនាងខ្ញុំនៅពេលនេះបានមកដល់ទីបញ្ចប់ហើយ នាងខ្ញុំរស់ម៉ារីយ៉ាសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកអ្នកនាងដែលបានតាមដានទស្សនាព័ត៌មានទាំងនេះតាំងពីដើមរហូតដល់ទីបញ្ចប់នៅពេលនេះក្រុមការងាររួមជាមួយនាងខ្ញុំទាំងអស់គ្នាសូមគោរពលា